ឲ្យងាប់ចោះស្រុកភូមិអីក៏ដាច់សេវាដល់ថ្នាក់ហ្នឹងអញមកលេងផ្ទះពូសោះឥឡូវរត់តែផ្ញើការងារឲ្យគេបន្តិចក៏មិនបានដែរចាំមើលចោះបើនៅតែអញ្ចឹងទៀតអញច្បាស់ជាឈួតស្លាប់មិនខានទេលោកអើយអូយអាម៉ូតូហ្នឹងបើកមិនមើលមនុស្សទេអីមើលចោះស្បែកជើងអញទៅតែទិញសោះឥឡូវប្រឡាក់សត្វតភក់អស់ហើយចប់ហើយជីវិត Gen Z របស់អញប្រឡាក់ដីអស់រលីងតែម្ដងពួកឯងមិនយល់ទេការងារខ្ញុំគឺធ្វើតាមអនឡាញគេហៅថា work from home ហ្នឹងណាមិនមែនឲ្យតែនៅផ្ទះមានន័យថាខ្ញុំអត់ការងារធ្វើចាំតែសុំលុយម៉ែចាយឯណាហត់បញ្យល់ពួកពួកឯងណាអូហូស្រាអីក៏ខ្លាំងម្លេះលោកពូគ្រាន់តែផឹកមួយក្អឹកមានអារម្មណ៍ថាដូចឆេះដល់ក្នុងពោះតែម្ដងនេះស្រាអង្គឬក៏ទឹកអាស៊ីតទៅពូវិលមុខចង់ដួលឲ្យខ្ញុំនេះហើយលទ្ធផលនៃការជិះម៉ូតូអគ្គិសនីមកស្រុកស្រែឥឡូវអស់អាគុយបាត់ហើយឲ្យខ្ញុំទៅរកកន្លែងសាកនៅឯណាបើផ្ទះពួកឯងសំបីតែព្រីភ្លើងក៏ក៏មិនចង់ឃើញផងហ្នឹងជួយផងអូយអាចឆ្កែឈួតនេះមកដេកអីនៅកណ្ដាលផ្លូវអញ្ចឹងងាប់ហើយអញដួលបែកមុខបែកមាត់អស់ឥឡូវហើយស្បែកជើងអញកាបូបអញខ្ទេចអស់ហើយកុំដេញអញអីអាចឆ្កែសម្លាញ់អញសុំទោសអញអត់មានបំណងជន់កន្ទុយឯងទេជួយផងអ្នកភូមិអើយអាចឆ្កែនេះវាចង់ខាំ Rose Apple ដ៏ស្រស់ស្អាតម្នាក់នេះហើយរត់ឲ្យលឿនឡើងចម្ពូចប់ហើយជីវិតអញមកលេងស្រុកស្រែចង់ថត content បែប chill chill ឥឡូវមកជាប់លើដើមត្នោតចឹងវិញបើដឹងអញ្ចឹងអញដេកនៅភ្នំពេញបាត់ហើយមិនបាច់មកឲ្យឆ្កែដេញដល់លើដើមឈើអញ្ចឹងទេ។